នៅពីក្មេងអត់មានគិតខំរៀនទេដល់ពេលក្បាលកញ្ចាស់អីធ្វើឯងណាចង់រៀនហើយចង់ទៅសោយទេ នេះនេះប្រឡងវាគ្មានជាប់ទេបើម្នេះអាចជឿថាជាប់ប៉ុន្តែប្រហែលជាជាប់គុក ណាមីងជាចាស់ជាតុំមានតែសម្ដីដូចអាច ណែពីក្មេងនេះនិយាយចង់មើលងាយតានេះ ចាស់ដូចមីងឯងមិនគួរឲ្យគោរពទេគួរឲ្យគោរពបូជាសមជាង ណែនិយាយថាបាក់ដប់ឆ្នាំហ្នឹងណាអញនឹងយកនិទេស A ឲ្យបានហ្មង អូបើពួកហែងយក A អស់ហើយអញ្ចឹងយើងមានតែយក B ហើយជម្លៀងដុតគោផ្អាភូមិហ្មង ចង់និយាយចឹងណាអញយក C កុំឲ្យជន់ពួកហែងពួកឯងម៉ែងថាបើសិនបាននិទេស C មែនណាដុតគោស៊ីឲ្យផ្អើលភូមិហ្មង ពីមុនខ្ញុំក្រអត់មានសមត្ថភាពរៀនឥឡូវគ្រាន់តែរៀងធូរធារបន្តិចមានលុយចង់រៀនបំពេញក្តីសម័យខ្លួនឯងហ្នឹងខុសដែរមែនបង ណែអ៊ំខ្ញុំយកកៅអៅមកឲ្យអ៊ំ ហឹមនឹងឲ្យរកអីទេអ៊ំទិញបានមកកាផ្លេដែរ អាកៅអៅនេះខ្ញុំគិតថាអ៊ំពាក់ត្រូវព្រោះអីខ្ញុំទិញកាលខ្ញុំធាត់ជាងនេះហ៎ពាក់បានតែ2ដងឯនេះ អត់អីទេមើលទៅនៅថ្មីដែរទុកគ្រាន់ដូរមកកាផ្លេពីរផ្លេអញ្ចឹងណាអរគុណច្រើន ខ្ញុំឧស្សាហ៍អ៊ំហ្នឹងនេះចាស់ហើយនៅខំប្រឹងរៀនទៀតខំរៀនណាអ៊ំខ្ញុំជូនពរអ៊ំប្រឡងជាប់ អរគុណច្រើនគ្រាន់តែចង់តាមចាប់ក្តីសម័យហ្នឹងណា អ៊ំសម័យចង់ធ្វើអីគេដែរ ចង់ធ្វើគ្រូបរៀន អូយនឹងចង់ខ្លាយជាគ្រូស្អីទេកណែងហងអាយុ40ឡើងជ្រុញស្អែកស្អែកអីហ្នឹងណាណែអញថាមកហងហ្នឹងណាបើធ្វើជាគ្រូទាយប្រហែលជាសមជាង ណាមីងឃើញគាត់ខំរៀនខំសូត្រចង់សម្រេចតាមក្តីសម័យគួរតែសរសើរលើកទឹកចិត្តគាត់ទៅអត់ជួយជោគជួយចែវឲ្យយកជើងរៀនទឹកលេងធ្វើម៉េច ណែកញ្ញាអញនិយាយទៅតាមការមើលឃើញតើហើយបើវាមកឡើងចាស់មែនហើយនេះហើយនៅចង់រៀនហើយអញថាវាហ្នឹងណាបើសិននៅផ្ទះមើលកូនមើលចៅប្រហែលជាល្អជាងអីអញណាខ្មាស់គេជំនួសកាលនៅពីក្មេងអត់មានគិតខំរៀនទេដល់ពេលក្បាលកញ្ចាស់អីធ្វើឯងណាចង់រៀនហើយចង់ទៅសោយទេ បាច់ខ្មាស់គេហើយចង់អ្នកណាសាច់ក៏សាច់ទៅខ្ញុំអត់ខ្វល់ទេបងព្រោះអីពីមុនខ្ញុំក្រអត់មានសមត្ថភាពរៀនឥឡូវគ្រាន់តែរៀងធូរធារបន្តិចមានលុយចង់រៀនបំពេញក្តីសម័យខ្លួនឯងហ្នឹងខុសដែរមែនបង មែនតើគ្រាន់តែធ្វើតាមអីដែលខ្លួនចង់ធ្វើហ្នឹងខុសដែរមែនហើយមានច្បាប់ណាដែលហាមមនុស្សឲ្យរៀនហ៎ អឺទៅរៀនទៅទៅអញមានថាអីតែអញគ្រាន់តែវាជ្រេញអញឃើញមកឡើងចាស់នេះហើយវាខោអាវសិស្សសាលាតែអញទាយទុកអញថារៀនហ្នឹងវាគ្មានបានប្រយោជន៍ស្អីទេណែអញលើថាប្រឡងធ្លាក់ប្រហែលដងហើយតាអីក៏ខំម៉េះគេថាផត់ហើមខានបានពេញក្តីសម័យហ្នឹងទៅវិញ ណាមីងជាចាស់ជាតុំមានតែសម្ដីដូចអាច ណែពីក្មេងនេះនិយាយចង់មើលងាយតានេះ ចាស់ដូចមីងឯងមិនគួរឲ្យគោរពទេគួរឲ្យគោរពបូជាសមជាងមុនហ្នឹងណានិយាយឲ្យគេខ្លាំងជាងហ្នឹងទៀតមិនឥឡូវយកអារម្មណ៍តែគេប៊ូលីនៅលក្រោយមានមាត់កុំចេះតែនិយាយពេក អឺទៅទៅទៅប៉ាន់អញថាប្រឡងវាគ្មានមកជាប់ស្អីទេនេះនេះប្រឡងវាគ្មានជាប់ទេបើម្នេះអញជឿថាជាប់ប៉ុន្តែប្រហែលជាជាប់ខាងគ្រូទាយ អេមីងនេះចាស់ហើយនៅអញ្ចឹងទៀតណាអ៊ំកុំគិតច្រើនអីណាមនុស្សខ្លះមានមាត់ចេះតែនិយាយឯងហើយណាមួយក្តីសម័យរបស់យើងសម្រាប់លើយើងខ្លួនឯង អរគុណច្រើនណាស់ក្មួយអត់អីទេអ៊ំនឹងខំប្រឹងប្រឡងឲ្យជាប់ឲ្យធ្លាក់ដូចកាលមុនទេ ចាអ៊ំជូនពរសំណាងល្អណាស់ហើយប្រឡងជាប់ទាំងអស់គ្នា ល្អគ្រប់យ៉ាងអ្នកគ្រូដូចផ្ដើមកសាងនឹងផ្ដល់សំណាងឲ្យសឹង អ៊ំហ៎តទៅផ្ទះទៅមើលនោះចាំស្អែកចាំមើលទៀត អឺ ទៅផ្ទះអស់ហើយនោះ ជុំគេទៅអស់លេងហើយ យប់ហើយអូយ អូនៅប្រហើយតិចសិននេះចិត្តប្រឡងណាខ្លះធ្លាក់ទៀត ចាំស្អែកទេអ៊ំណា អូយកូនសិស្សខ្ញុំមកខំប្រឹងរៀនណាស់យប់ស្មានហ្នឹងឯងអត់តទៅផ្ទះវិញទៀត តែគ្រូមើលមើលទៅវាជក់ហើយអត់ដឹងមេឃល្ងិតសោះខ្លាច់ប្រឡងអត់ជាប់ដូចឆ្នាំទៅ អូហ្នឹងហើយខំប្រឹងរៀនណាមីងឆ្នាំហ្នឹងឯងខ្ញុំសង្ឃឹមថាមីងធ្វើបានស៊ូស៊ូប្រឡងឲ្យជាប់ណានិយាយទៅការប្រឹងប្រែងរៀនសូត្ររបស់យើងណាអត់តែយើងខំប្រឹងវាគង់តែជោគជ័យឯង ចាអ្នកគ្រូ ចា អញ្ចឹងអោលៀនអ្នកគ្រូសិនណាយប់មែនតើណាកូនចាំមើលឆ្ងល់ភ័យ ចាហ្នឹងហើយខ្ញុំប្រយ័ត្នបាត់ទ្វារលបងដែរហ្នឹងណា សំទោសអ្នកគ្រូ ចាចា គ្រូតាមមីង នឹងផ្ដល់សំណាង ណែនិយាយថាបាក់ដប់ឆ្នាំហ្នឹងណាអញនឹងយកនិទេស A ឲ្យបានហ្មង អូបើពួកហែងយក A អស់ហើយអញ្ចឹងយើងមានតែយក B ហើយជម្លៀងដុតគោផ្អាភូមិហ្មង អឺហើយចុះណារ៉ាវាយកអីដែរ អញយក C កុំឲ្យជន់ពួកហែងពួកឯងម៉ែងថាបើសិនបាននិទេស C មែនណាដុតគោស៊ីឲ្យផ្អើលភូមិហ្មងចង់និយាយចឹងណា អីគេហើយលេងតែហ្គេមហ្នឹងបាននិទេស C ដែរ ចង់មកវិញនិយាយហែងអត់ស្គាល់ច្បាប់ស្រូបទាញទេមែនគេថាស្រូបរឿងអីបាននងណាអញ្ចឹងបានដេកគិតរាល់ថ្ងៃថាបាននិទេស C ហ្នឹងណា អូតោះពួកយើងលេងហ្គេមវិញ ហៅផងអើអញលេខដែរអេតមកអញផង អើឲ្យឌីអញមកចាំអញអេតចូលលឿនមកលឿនមក និយាយចឹងស្អែកពួកឯងរៀនគួរអត់ អូយដល់រៀនគួរស្អីទេពួកយើងដឹងថាប្រឡងជាប់ទេ បើពួកឯងអត់រៀនអញ្ចឹងអញបាច់ទៅដែរមនុស្សគ្រាន់តែប្រឡងជាប់បាច់រៀនក៏ជាប់ដែរណោះ មែនថាមែនតាតោះលេងហ្គេមវិញ អត់មានទូផងហេលឿនលឿនចូលលឿនមកជួយអញផងជួយអញផងលឿន សាលាថ្មថ្មីលើដីកំណាត់ក្រកសត់ ចំលុយម៉ែជីកកអង្គុយថាឌីទៀតអ៊ូឡើងស្អាតនេះ ហ្នឹងហើយទៅទិញម្សិលមិញតាបាក់ទិញហើយ ហើយឡើងស្អាតអានេះគេហៅ model អីគេវិញ អូអាហ្នឹងវា model ទៅចេញថ្មីហ៎ថា DA2 ផលិតផលរបស់ប្រទេសជប៉ុននេះល្អប្រើណា ចឹងបានស្អាតហើយអាហ្នឹងជិះបានប៉ុន្មានគីឡូ អូពេលយើងសាកថ្មពេញទៅជិះបានពី50គីឡូទៅ70គីឡូអីហ៎ គីឡូហើយឡើងស្អាត មកឥឡូវសាកជិះមើលទៅមើលកង់ដូចគ្នាមក ស្រុកធ្លាប់សឹកជួបជុំគ្នាយូរពេលនេះអារម្មណ៍ដូចធូរជាគ្រូ កង់អាគុយ brand Teddy model H2 ល្បីថាពុកម៉ែបងប្អូនប្រើប្រាស់ច្រើនផលិតតាមស្តង់ដារប្រទេសជប៉ុនរឹងមាំជាប់ធន់ប្រើប្រាស់បានយូរអង្វែងសាកថ្មម្ដងចំណាយត្រឹមតែ500រៀល model H2 នេះជិះបានចម្ងាយរហូតដល់50ទៅ70គីឡូម៉ែត្រសន្សំសំចៃមិនចាំបាច់ចាក់សាំងរូបរាងស្អាតទឹកថ្នាំគ្រីស្តាល់រលោងស្អាតតម្លៃសមរម្យមានលក់គ្រប់ដេប៉ូចែកចាយ25ខេត្តក្រុងនិងមានច្រើនពណ៌សម្រាប់ឲ្យជ្រើសរើស បឋមសិក្សាមុខក្តារខៀនបងរៀនក្មេងក្មេង អេមកឡើងចាស់ហើយនៅមករៀនទៀតដឹងរៀនយកស្អីទេអញអើយ អូយខ្មាស់គេងាប់ហើយអា អញក៏តែនៅផ្ទះមើលចៅទៅល្អជាងណោះចំណាស់ហ្នឹងឯងងាំរៀនចប់មានការងារធ្វើងាប់បាត់ហើយ មែនអីដឹងរៀនអត់ស្អីទៀត ណែមុននិយាយអីឲ្យឆ្លងកាត់ខួរក្បាលហង មិននិយាយអត់បានមែន គិតចាណាហងមុននឹងនិយាយចេញមក ចុះអញនិយាយខុសអីម៉េចចង់វាយគ្នាអីខ្លះហក់មក អត់បានទេអូមអត់តបតអត់បានទេមនុស្សខ្លះនិយាយអត់ចេះក្រែងចិត្តគេបើគេអត់តបតហ្នឹងថាគេអន់ឡើយយកអត់តបតវាវាជន់យើងកប់ដីមកហើយមកយ៉ាង បានមកណាអ៊ំសុំមកណាប៉ះណា បាំខ្លាំងហក់មកវើយ ល្អគ្រប់យ៉ាងអ្នកគ្រូ Hello សួស្តីបងប្អូនទាំងអស់គ្នាពួកខ្ញុំដល់ម៉ោងចេញទៅផ្ទះហើយហើយពួកខ្ញុំក៏ត្រៀមខ្លួនទៅដើរលេងនៅកញ្ចុះហ្នឹងហើយបើសិនបងប្អូនចង់ទៅដើរលេងអាចទៅជួបខ្ញុំនៅកញ្ចុះបានណាអូយអ៊ំចូលម្នាក់ខ្ញុំចង់ថតបង្ហាញឲ្យគេស្គាល់ថាសិស្ស40ឆ្នាំមានមែនហ្នឹងណា អស់បាច់មួយមិនខុសទេ ពួកឯងចង់ធ្វើអីលែងដៃគាត់ណាណែកញ្ញាមិនជឿរបស់ឯងណាគឺគ្រាន់តែចង់សម្ភារអំណេងតាណែអ្នកទាំងអស់គ្នាអំណេងគាត់អាយុ40ឆ្នាំហើយហើយតិចច្រឡំថាគាត់ជាគ្រូគឺគាត់មករៀនទេ អូយមើលគេ comment មកគេថាអឺសោះអាយុ40ឆ្នាំហើយនៅមករៀនទៀតមិនដឹងថាអំព្រមទៅវត្តទៅវានេះមិនដឹងថាមករៀនធ្វើអីទៀតទេអូយច្រិញដល់នាំតែរៀនចប់ហ្នឹងងាប់បាត់ហើយ ណែវាដូចជាលើសពេកចឹងណាជាសិទ្ធិបុគ្គលតើមិនបានធ្វើដាក់គាត់ដល់ថ្នាក់ហ្នឹងគ្រាន់តែគាត់ចង់រៀនហ្នឹងខុសដែរមែនមិនបានគ្រប់គ្នាស្អប់ខ្ពើមគាត់មកមែន ខុសហងថាចាស់ហើយអត់ព្រមមើលចៅមើលអីទេនៅមករៀនទៀតមកថ្នាក់ចាស់តែឯងខ្ពើមហ៎ហើយសិតតែចង់ធ្វើគ្រូធ្វើអីណាឆេង 3នាក់មិនបាននិយាយសម្ដីចេញមកដូចក្មេងបៀមដៃអញ្ចឹងហ៎លោកគ្រូមើលនៅក្នុង live មិនដូចជាជ្រុលពេកទេណាអំណេងគាត់មករៀនសាលាយើងអត់មានបានប្រកាន់អាយុអីទេឲ្យតែចិត្តគាត់ចង់រៀនសូត្រលោកគ្រូគិតថាវាជាការល្អតាដែលមានអ៊ំពូមីងនៅក្នុងភូមិគាត់មករៀនដូចជួយឲ្យគាត់មានចំណេះអញ្ចឹងណាមួយកាត់បថនអ្នកដែលមិនជាអសរនៅក្នុងប្រទេសយើងផង មិនថ្ងៃហ្នឹងឯងលោកគ្រូរាល់ថ្ងៃមកញ៉ៃញ៉ៃខ្ញុំមើលមេរៀនអត់បានទេ ឈប់ធ្វើអាទង្វើបែបក្មេងឆ្លើយអញ្ចឹងដែលមិនសមជាសិស្សបែបហ្នឹងទៀតឆាប់សុំទោសអំណេងភ្លាម សុំតោអ៊ំ សុំទោសបែបខ្មែរគេសុំទោសរបៀបម៉េច សុំទោសផងអ៊ំ ចាអត់អីក្មួយអត់អីទេ អាយុគាត់ចាស់ចង់ស្មើម៉ែយើងគ្រប់គ្នាហើយគួរណាស់តែចេះលើកទឹកចិត្តគាត់ហើយបើថាដល់ម៉ោងចេញពីរៀនហើយទៅជួយធ្វើការពុកម៉ែនៅផ្ទះហ៎កុំអារបៀបប្រពាក់ប្រពន្ធគ្នាតាមបងតាមកញ្ចោះជុំទៀតវាអាក្រក់មើលទៅអត់ចេះជម្រាបលាឯងសោះហ្មងយ៉ាប់បាត់ក្មេងៗហ៎ហើយអ៊ំខ្ញុំឮថាអ៊ំចង់រៀនគួរទៅគេបើសិនជាអ៊ំចង់រៀនគួរអ៊ំប្រាប់ខ្ញុំបានណាខ្ញុំបរៀនអ៊ំអត់យកលុយទេហើយខ្ញុំក៏បានពិភាក្សាជាមួយលោកគ្រូនៅក្នុងសាលាដែរថានឹងជួយអ៊ំណាអ៊ំបើសិនជាអ៊ំខ្វះខាតត្រង់ណាអ៊ំប្រាប់ពួកខ្ញុំមកពួកខ្ញុំជួយតាមលទ្ធភាពដែលខ្ញុំជួយបានអ៊ំ អរគុណលោកគ្រូអរគុណខ្លាំងណាស់ ហ្នឹងហើយអ៊ំអញ្ចឹងមានតែជូនពរអ៊ំឲ្យឆ្នាំហ្នឹងប្រឡងបាននិទេសល្អណាអ៊ំ ចាលោកគ្រូ មិនដែរមករៀនអបសុកហ៎ អត់អីទេបានកញ្ញាជាគ្នាពេលអត់ចេះអត់យល់អីសួរកញ្ញាតែសួរច្រើននឹងគេធុញអត់ទេនេះ អត់អីទេអូ កញ្ញាលោកគ្រូផ្ដាំជួយមើលអ៊ំផងលឿនហើយ ចា ចា ចឹងអ៊ំខ្ញុំជំរាបលាទៅណាអ៊ំ ចាជំរាបលាគ្រូ បាទ នាងគ្រូជនបទកំសត់យ៉ាងណាតែដូចមេដារក្សាខំក្រងសស្អាតឆ្នៃកុមារល្អកូនល្អសឹងល្អគ្រប់យ៉ាងអ្នកគ្រូដូចផ្ដើមកសា